ការកំឡុងពេលដែលខ្ញុំកំពុងតែសិក្សាខ្ញុំទទួលបាននៅចំណេះដឹងពីរទី1គឺបទពិសោធន៍ការងារនិងទី2ចំណេះដឹងនៃជំនាញ ចំពោះខ្ញុំគិតថាបទពិសោធន៍ការងារវាពិតជាមានសារៈសំខាន់មែនទែនសម្រាប់និស្សិតគ្រប់រូប នៅពេលដែលខ្ញុំមានបទពិសោធន៍វាធ្វើឲ្យខ្ញុំមានភាពជឿជាក់ក្នុងការដាក់ការងារពេលដែលខ្ញុំរៀនចប់អំឡុងពេលហាត់ការយើងក៏ទទួលបានកម្រៃខ្លះពីការហាត់ការរបស់យើង ខ្ញុំចង់លើកទឹកចិត្តឲ្យសិស្សនិស្សិតក៏ដូចជាសិស្សប្អូនជំនាន់ក្រោយខ្ញុំគាត់ចូលធ្វើការហាត់ការដើម្បីពង្រឹងនៅចំណេះជំនាញរបស់គាត់នឹងឲ្យកាន់តែប្រសើរឡើង ការ intern វាពិតជាមានសារៈសំខាន់ខ្លាំងណាស់សម្រាប់សិស្សដែលមកពីបណ្ដាខេត្តដូចជាខ្ញុំពីព្រោះនៅពេលដែលយើងចូលទៅ intern នៅកន្លែងណាមួយវាធ្វើឲ្យយើងពង្រឹងនៅសមត្ថភាពក៏ដូចជាចំណេះដឹងរបស់យើងកាន់តែច្រើន ខ្ញុំគិតថាវាពិតជាល្អមែនទែនដោយសារតែអំឡុងពេលយើងហាត់ការផងយើងរៀនផងមិនន័យថាយើងរៀនហើយយើងបានយកវាទៅអនុវត្ត ការហាត់ការកន្លងមករបស់ខ្ញុំគឺខ្ញុំទទួលបានបទពិសោធន៍ច្រើនគឺអភិវឌ្ឍខ្លួនឯងទៅជាមនុស្សមួយដែលមានចំណេះមួយដែលច្បាស់លាស់ទៅលើជំនាញមួយដែលខ្ញុំបានហាត់ការហ្នឹង តើបងប្អូនបានត្រៀមខ្លួនហើយឬនៅសម្រាប់ការចូលធ្វើការនៅក្នុងអំឡុងពេលសិក្សាពុកទៅទស្សនានៅក្នុងកម្មវិធី Internship ដែលមានការផ្សាយជូនលោកអ្នកជារៀងរាល់ថ្ងៃសៅរ៍វេលាម៉ោង 11 និងផ្សាយឡើងវិញជារៀងរាល់ថ្ងៃពុធវេលាម៉ោង 15:30 នាទីរសៀលពុកទៅទស្សនានៅក្នុងកម្មវិធី Internship